បាត់ណាជួបមែនខោទឹកនោមធ្វើដូចខ្លួនឯងនេះស្លៀកខោទឹកនោមអញ្ចឹងណាទូចុះស្លៀកធំណាឡាអត់ទៅណាសាសាយកវិញណានេះសាយកនេះយកនោមយកនេះហែចាអូនឈឺកូនដល់ពេលតែទិញត្រាស់កូនដាវីណាហើយនឹងប៊ីលីសាទៀតហើយបងប្អូនអើយហើយអូនដាវីណាកាន់គីកូមកគេសួរថាម៉ាមីយកនឹងមែនមីយកនឹងមែនថានឹងឯងកូនប៉ុន្តែកូនឯងយកអធំជាងនឹងដោយសារតាគីកូនឹងវាមានអតូចមានអធំអញ្ចឹងណាអញ្ចឹងម៉ាក់ចង់កូនឯងយកអធំញ៉ាំបានច្រើនអញ្ចឹងណាអត់ដល់ពេលទៅមើលទូចុះយកអធំអត់មានមែនអត់មានអាហ្នឹងទេអញ្ចឹងសុបាយមកបាញ៉ាំមកប៉ានៅខាងគាត់នៅខាងក្រោយអីគាត់ឯងជីកង់ទៅទៅនឹងប្រាប់ថាប៉ាអូនអត់ទៅដោះគោញ៉ាំហើយដល់ពេលទៅដល់កន្លែងទៅដោះគោបងប្អូនដូចបងប្អូនបានឃើញអញ្ចឹងគឺអត់ទិញមួយមួយអត់ទៅមើលទៅដោះគោឯងគឺទៅមើលតែចំណីឯងបងប្អូនរត់អោបមកប៉ាថាញ៉ាំបានបានគេរត់អោបមកអញ្ចឹងណាអ្នកទាំងអស់គ្នាព្រោះថាគេតែងនឹងគេសួរប៉ាគេសិនប៉ាគេឲ្យញ៉ាំអត់ណាមួយទៅនេះអូនប៊ីរីសាគេក្តៅខ្លួនណោះដល់ពេលអញ្ចឹងអត់សូវនេះហីអត់សូវចង់ឲ្យញ៉ាំអីផ្ដេសផ្ដាសទេព្រោះថាខ្លាចវាកាន់តែក្តៅអញ្ចឹងណាដល់ពេលហើយឥឡូវអូនណានេះមកដើរកន្លែងខោទឹកនោមធ្វើដូចខ្លួនឯងនេះស្លៀកខោទឹកនោមអញ្ចឹងណាគេដើរពត់ឡើងមកជុំឥឡូវទៅខាងអូនប៊ីវិញកំពុងតែធ្វើស្អីហ្នឹងបងប្អូនទាំងអស់គ្នាតាសួរគេទាំងអស់គ្នាអូស្កល់ក្រោបណាអត់អត់អត់អីចឹងអត់អីទេអត់យកជួយអាយក្រេមកណោះយកទៅស្កកបានកណោះអាយកអាយក្រេមវិញយកហ្នឹងហើយតែណាគេបានមកគេណែអឺលោកឯងចូលអោបរហូតហ្នឹងអមែងអឺអីទៅអូនខបបាយទូបឹងដាក់ទៅទូបឹងមកអូមិនខ្ញុំចាញ់ហ៎នឹងអីទេអីគេលយកាយលយទៅញ៉ាំហ្នឹងហូបអីគេហូបអីគេអានេះអានេះគេចាក់តាក់អានេះប៉ះតាក់អីគេអាហ្នឹងអាហ្នឹងមកខបស្មាតដល់គោមកកែវម៉ាក់ម៉ាក់មុនដងឃើញដល់វិណាសួរស្មានតាគេចង់តែញមានណាបងប្អូនគេសួរយើងហើយគេដាក់ទុកវិញព្រោះអីគេទៅកាន់គីកូគេខ្លាចបានគីកូហើយបើប៊ីរីសាខ្ញុំនេះវិញបងប្អូនអើយនេះមើលមុខក៏ហើយមើលភ្នែកបងប្អូនក្តៅខ្លួនណោះហើយពេលទៅទិញនេះអត់តន់តិចខ្លួនទេចង់យកទៅឲ្យស្លាមុខស្លាមាត់គេចឹងណាទៅទិញនេះទិញនោះឲ្យញ៉ាំហើយទៅដល់អត់ប៉ែតៃអ្វីគ្រប់យ៉ាងចាំមើលបងប្អូនអើយទៅដល់ណាដល់ណីទេចិត្តមិនដាច់ទេពីអាធំតោមុខនឹងគឺចិត្តដាច់ទេបងប្អូនអើយចូលឡើងចូលឡើងប៉ាប៉ាអូនញ៉ាំបានទេអូនញ៉ាំបានទេកវីគុតចុះឡើងចុះឡើងហ្នឹងគឺកំពុងតែយកមកបងប្អូនយកទៀតប៉ាប៉ាពេលប៉ាប៉ាបើកទូតក្រែមហ្នឹងមកស្មានតែគេយកក្រែមឲ្យកូនយកចុះហួយឲ្យកូនហើយនោះគាត់ឃើញចុះហួយអត់ទេប៉ាប៉ាអត់ទេអត់ទេអត់ទេយំយោយំយោមកបងប្អូនព្រោះអីមុននឹងទៅកន្លែងទិញទៅដោះកូនហ្នឹងម៉ាមីបានសន្យាថាចាំម៉ាមីទិញក្រែមឲ្យព្រោះថាមើលទៅរៀងស្រួលខ្លួនដែរហ៎ចង់ទិញក្រែមទិញអីឲ្យញ៉ាំតែមានណែបងប្អូនក្តៅខ្លួនរហូតដល់ពេលកូនទាចុះទាឡើងចិត្តដាច់បងប្អូនអើយលើកក្រែមនេះឲ្យកូនអូនយកក្រែមនេះហេយកអានេះហើយឆ្ងាញ់ហ៎កូនមាននំមានអីនៅក្នុងនឹងទៀតដល់ពេលទៅអូនប៊ីរីសាកែតប្រូមេគេទាយកអាដើមនេះវិញហើយទៅ
បន្ទាប់មកគឺទីអានេះនេះហើយគឺយកអានេះទៀតនិយាយទៅលើកចុះលើកចុះរហូតទៅមកត្រូវចិត្តបងប្អូនឥឡូវសម្រាប់សម្ងួរមកគឺបាននេះមួយអរគុណម៉ាមីតែងជួយម៉ាមីស្រឡាញ់ម៉ាមីខ្លាំងខ្លាំងឥឡូវដល់ទៅគិតលុយអូសោយសុបាយណាស់ថាចាប់ធំអូនប៊ីនឹងហើយមានណាដាវីណាឃើញអូនប៊ីរីសាកាន់ក្រែមតើអោតឆ្ងោកអោតឆ្ងោកដែរច្អល់ចុះច្អល់ឡើងនេះកំពុងតែគោះចុះគោះឡើងបងប្អូនកាហៀនទាទេដល់ទៅប៉ាប៉ាគេថាអត់អីទេកូនកណ្ដែងយូរមួយដែរកូនអូនដាវីណាអត់ចាំយូរទេបងប្អូនគឺចាប់មកប្រោយហើយប៉ាប៉ាគិតលុយគិតទៅអត់ខ្វល់សំខាន់ឬការ៉េមសិនហើយវិធីសាយកអាយក្រែមមកគេនឹងយកឲ្យប៉ាប៉ាគិតលុយហើយអត់ចិត្តទេដាចុះដាឡើងទៅរកឲ្យផ្សេងទៀតហើយដាវីណាមិនក៏បានការ៉េមម្ដងដែរណាបងប្អូនមិនអត់ទេណាហើយនេះគេដាលើកឲ្យមើលនេះបងប្អូនគឺគេបាននានីបោះគេរើសមិញគេយកនឹងឯងខ្ញុំអត់ស្គាល់ឈ្មោះអីគេទេបងប្អូនព្រោះថាខ្ញុំអត់ដែរញ៉ាំពួកអស់ហ្នឹងណាហើយកុំចូលចិត្តណាការ៉េមអីហ្នឹងណាតកូនតែចូលចិត្តឥឡូវគិតលុយគិតអីហើយនាំគ្នាទៅផ្ទះវិញចាចាពេលទៅនេះអ្នកណានាក៏បានដែរប៉ាប៉ាបានតកូមីរីសាបានការ៉េមដាវីណាក៏បានការ៉េមដែរហើយបានគីកូទៀតបងប្អូនតែបើសម្រាប់ម៉ាមីអត់មានបានអីទេបងប្អូនអើយបានតែវីដេអូបងប្អូនមើលនឹងឯងឥឡូវនេះគឺនាំគ្នាចេញដំណើរទៅខាងផ្ទះវិញហើយព្រោះថាគិតលុយហើយលើកអីវ៉ាន់ដាក់លើម៉ូតូគាត់រួចហើយដែរបងប្អូនអរគុណជំរាបលាជំរាបការមើលវីដេអូរបស់អូនហើយកន្លែងនេះបងប្អូនឥឡូវទៅថតភ្លេចមើលកូនហើយទេអូនណានក្តាប់ពុតមែន